អ្នកខ្លះមានទ្រព្យប្រើទ្រព្យមិនកើត អ្នកខ្លះមិនមានទ្រព្យហើយក្រខ្សត់អត់ឃ្លានបាក់តោយៈវេទនា ហើយមិនពេញលក្ខណៈទៀត អូណា ដោយសារខ្វះនៅសេចក្តីល្អដែលបានសន្សំពីអតីតយកមកប្រើបច្ចុប្បន្ននេះ វាខ្វះ ខ្វះហ្នឹងហើយ។ ម្លោះហើយបានជាអ្នកខ្លះគាត់ថា ដេចគុណ បើថាមិនប្រឹងមិនមែនទេ កណាតែម៉ោង4ចិត្តភ្លឺ កណាងើបទាំងប្តីទាំងប្រពន្ធក៏ចេញបាត់បាត់ពីផ្ទះ ប្រឹងប្រែងរស់ស៊ីលីសៃរែកពុន ខំអូយខំ ប៉ិននៅតែរកអង្គស្រក់ឆ្នាំងគ្រប់ បាទណា។ បើថាអ្នកខ្លះខ្ជិលម៉ោង8ម៉ោង9នេះ ដេកអាំងថ្ងៃហើយបានងើប អាហ្នឹងថាវាសំក្រ។ បើកណាប្រឹងតាំងពីក្មេងទល់គ្នាចំណាស់នេះ នៅតែរសពុតដដប់ខ្លួនមកសម្រាប់គ្មាន។ ហើយធ្លាប់ឃើញមនុស្សចឹងមានទេញោម? មានទេ? មាន ម៉ាក់ធ្លាប់ឃើញអ្នកខ្លះប្រឹងណាញោម មិនមែនគាត់មិនប្រឹងទេ ប្រឹងណា ប៉ុន្តែប្រឹងយ៉ាងម៉េចក៏ដូចទៅមិនរួច ខ្វះប៉ុនហ្នឹង មកថាខ្វះប៉ុន។ អ្នកខ្លះគេដូចអត់ប្រឹងសោះ ដាក់ទៅធូញោម ដាក់ស្អីក៏ត្រូវ ដាក់អីក៏ត្រូវ ធ្វើអីក៏បាន ធ្វើអីក៏បាន ប្រកបដោយធម៌ណា។ តែអ្នកបំរើក្នុងផ្ទះហ្នឹងក៏ដូចចិត្តជាណា សត្វធាតក្នុងផ្ទះហ្នឹងក៏ដូចល្អ មិនដែលចេះផ្ដល់ទុកទោស អាខ្លះសំបីតែសត្វក៏វាផ្ដល់ទុកឲ្យ សុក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  ថាយកឆ្កែមកចិញ្ចឹម គ្រាន់បានបកាព្រុស យប់យប់វាមិនព្រុស វាមិនចេះមាត់ចេះក វាទៅខំគេសងគេអស់រាប់ម៉ឺនទៀត ឃើញទេណា? សំបីតែសត្វធាតក៏មិនផ្ដល់សុខឲ្យយើងណា ហើយរោស៊ីដាក់អីក៏ខាត ដាក់អីក៏មិនចំណេញ ដាក់អីក៏មិនកើត អាហ្នឹងខ្វះបុណ្យ មកថាខ្វះបុណ្យ ខ្វះសំពាយពីមុនមកណាញោម។ ពិចារណាប៉ុណ្ណេះចុះ យើងកើតជាមនុស្សដូចគេដែរណា ហើយមានដៃពីរជើងពីរដូចគ្នា បើហើយបើនិយាយពីប្រកែសនេះមានតែមួយដូចគ្នា បើប៉ាន់គ្នាទៀត បើណា ប៉ិនបើរៀនសូត្រវិញ គេដូចមិនសូវប្រឹងអីសោះ ប៉ិនគេដាក់អីចាំហ្នឹង ឯងនេះទិញផង រៀនផង មើលផង សូត្រផង នៅរំចាំដេចគុណអើយ គាត់តែភកវៈតោភកវៈតោហ្នឹង7 8ត្រឡប់នោះ ដឹងរកតោឯណាឃើញណា ហ្នឹងហើយ។ បើយ៉ាងកេញវិញ នៅតាកតាំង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  នៅវ័នត្រឹមកតាំងហ្នឹង អត់ទៅចង្អេកើតហ្នឹងហើយ បើហកកន្លែងចប់មិនឃើញ រៀនអីក៏វាមិនចេះ រៀនអីក៏មិនចាំ ខ្វះបន ខ្វះសំពី ខ្វះឧបនិស្ស័យដែលយើងសន្សំមកណា។ ឧបនិស្ស័យហ្នឹងប្រែមកតែធ្លាប់ អ្វីដែលយើងធ្លាប់សន្សំពីអតីតយកមកប្រើបច្ចុប្បន្ននេះណា។ យើងសន្សំមកបានល្អ សន្សំពូជអីវាចេញពូជហ្នឹងមក តែសន្សំបញ្ញា បច្ចុប្បន្នចម្រើនដោយបញ្ញា។ ញោមឃើញបើអ្នកខ្លះល្ងង អ្នកខ្លះចេះ អ្នកខ្លះខ្លៅ អ្នកខ្លះបណ្ឌិត ដោយសារអី? អ្នកខ្លះមាន អ្នកខ្លះក្រ អ្នកខ្លះស អ្នកខ្លះខ្មៅ អ្នកខ្លះល្អ អ្នកខ្លះក្រក់ អ្នកខ្លះខ្ពស់ អ្នកខ្លះទាប អ្នកខ្លះពេញលក្ខណៈ អ្នកខ្លះមិនពេញលក្ខណៈ វាសិតតែសន្សំពូជមកវាខុសគ្នា វាអត់ដូចគ្នាណា។ អញ្ចឹងយើងកុំតូចចិត្តនឹងប៉ុន ហើយកុំតូចចិត្តនឹងខ្លួនឯង។ អូអ្នកខ្លះរកស៊ីមិនឡើង ខឹងប៉ុនទៀត ខឹងពីឯងក៏ប៉ុនក៏ធ្វើ អាប្រឹងក៏ប្រឹង ប៉ុនដូចប៉ុនមិនជួយ នៅតែក្រណា ហ្នឹងហើយ។ មុននឹងបន្ទោសខ្លួនឯង មុននឹងបន្ទោសប៉ុន អអាត្មាលើករឿងឧទាហរណ៍មួយញោមស្ដាប់ រឿងកតិលោកណា ប៉ុន្តែរឿងហ្នឹងគួរយើងពិចារណា ពាក់ព័ន្ធនឹងរឿងខ្វះប៉ុននិងមានប៉ុន។ ដូចអាត្មាបញ្ជាក់ អ្នកខ្វះប៉ុនប្រឹងអាម៉េចក៏ដូរមិនឡើង អ្នកមានប៉ុនគេដូរមិនសូវប្រឹងណា ដាក់អីត្រូវ ដាក់អីត្រូវណា ទាំងមនុស្សទាំងសត្វទាំងទេវតាតាមថែរក្សាឲ្យពោឲ្យជ័យជានិច្ច ទៅណាមកណាគេស្រឡាញ់ គេអាណិត សម្បូរញាតមិត្តគ្រប់ទិសទីណា សំពាយរបស់គេ គេសន្សំមកអញ្ចឹង។ អមកលើករឿងឧទាហរណ៍សភៅកតិលោក ក្នុងសភៅកតិលោកភាគទី6ណា ក្នុងសភៅបារាំងសេស ហើយសម្លងចេញចូលមកជាសភៅកតិលោកជប៉ុនជួយបោះពុង។ មុននឹងបន្ទោសខ្លួនឯង យើងត្រូវយល់ពីការមានបុណ្យនិងខ្វះបុណ្យ ព្រោះយល់ពីឧបនិស្ស័យដែលយើងធ្លាប់បានសន្សំមកណា អតីតរួមផ្សំជាមួយនឹងផលបច្ចុប្បន្ននេះ ព្រោះដែលនាំឲ្យសុខឲ្យចម្រើនហ្នឹង អតីតគូផ្សំជាមួយបច្ចុប្បន្ននឹងផង វាមិនមែនបន្ទោសតែផលពីអតីតទាំងអស់ទេ វាត្រូវគូផ្សំជាមួយបច្ចុប្បន្ននឹងផងដែរណា។ ជួនកាលផលពីអតីតវាមានហើយ ប៉ុន្តែបច្ចុប្បន្ននេះយើងវាអត់ប្រឹង ក៏នៅតែមិនមាន ក៏នៅតែមិនសុខមិនចម្រើន អាហ្នឹងអញ្ចឹងណា។ ផលវាមានហើយ ប៉ុន្តែយើងនោះវាប្រឹងផង អាហ្នឹងអញ្ចឹងណា បច្ចុប្បន្ននេះគូផ្សំផង បានសុខចម្រើនទៅកើត។ និយាយរឿងបរោះពីរនាក់ជាសម្លាញ់នឹងគ្នា នៅជាមួយគ្នាតាំងពីក្មេងមកញោម បាទ ដល់ទៅពេញវ័យវឌ្ឍនាការកំឡោះឡើងកាលណាតដឹងភរិយា បើមិនទៅរកឯណាឆ្ងាយ យកផ្ទះទល់មុខគ្នានឹងទៀត ប៉ិនគ្រាន់តាស្ត្រីម្នាក់ជាស្ត្រីគ្រប់លក្ខ ម្នាក់ទៀតខាតលក្ខ អូហើយបរោះម្នាក់ទៅយកចំប្រពន្ធខាតលក្ខ ដល់បានប្រពន្ធទាំងពីរហ្នឹងមកមួយគ្រប់លក្ខមួយខាតលក្ខណាញោមស្ដាប់ឲ្យតាន់អាហ្នឹងបច្ចុប្បន្នណាហើយផលពីអតីតទាំងពីរអ្នកហ្នឹងសំមកយ៉ាងម៉េចមិនតាន់បញ្ជាក់ឯងណាបច្ចុប្បន្ននេះម្នាក់ខុសបាត់ហើយយកប្រពន្ធខាតលក្ខហើយដោយពាក្យចាស់ក្រមងុយលោកថាម៉េចប្រពន្ធនិងប្តីធំស្រេចលើស្រីគ្រប់គងកិរិយាឆ្លុះហើយច្រើនខ្សត់ស្រីអត់លក្ខណៈប្តីខ្ជិលអាសាក៏ព្រោះរឹកប្រពន្ធបងតែប្រពន្ធអត់កើតអីចប់អស់ញោមបងចង់ប្តីនឹងរៀនដល់បណ្ឌិតអុកញ៉ាទៀតក៏នៅតែលាយដែរតើនេះញោមណាសំខាន់ប្រពន្ធហ្នឹងអ្នកຕົកអ្នកដាក់ហ្នឹងហើយហើយបើសិនប្រពន្ធមិនកើតទេទីអតែប្តីរកមកចំណូលបានត្រឹមមួយល្អីស៊ីស៊ីដល់ពីរល្អីទៅមិនរួចវានៅតែក្រនៅតែមិនសុខមិនចម្រើនណាចឹងម្នាក់បានប្រពន្ធគ្រប់លក្ខម្នាក់បានខាតលក្ខនិយាយកាត់សេចក្តីនៃរូតមកដល់ពេលការរួចរស់នៅជាមួយគ្នាអ្នកបានប្រពន្ធគ្រប់លក្ខនេះរកស៊ីអីក៏ចេះតែឡើងចេះតែមានចេះតែបានចេះតែសុខចេះតែចម្រើនឯអ្នកបានប្រពន្ធខាតលក្ខនេះក្ររកតែខោមកប៉ុណ្ណាបាត់ខ្លួនចង់បានហើយតិចតិចទៅរកសម្លាញ់តិចតិចទៅរកសម្លាញ់ណាអាអ្នកបានប្រពន្ធគ្រប់លក្ខនេះមិនត្រឹមតែគ្រប់លក្ខចេះຕົកចេះដាក់ចេះរៀបចេះចំទេវាគ្រប់មកចប់ចេះដឹកនាំខាងស្វាមីខាងខ្លួននឹងគោរពប្រតិបត្តិម្ដាយឪពុកចាស់ទុំចាស់ព្រឹទ្ធាចារ្យចេះដឹកនាំប្តីដឹកនាំម្ដាយឪពុកចូលវត្តសន្សំសេចក្តីល្អណាដល់អញ្ចឹងរុក្ខទេវតាកើតសេចក្តីអាណិតស្រឡាញ់គ្រួសារនឹងថ្មីថ្មោងក្មេងៗមែនតែចេះគោរពប្រតិបត្តិម៉ែឪចេះគោរពប្រតិបត្តិចាស់ព្រឹទ្ធាចារ្យចេះគោរពលោកអ្នកត្រង់សិលមានប្រសង់មានយាយតាអ្នករសាសិលជាដើមណាទេវតាគេមើលយើងរាល់ថ្ងៃញោមបាទណាគេឲ្យពរជ័យយើងរាល់ថ្ងៃបាទប៉ុន្តែហេតុអីបានឥឡូវនេះទេវតាមិនសូវឲ្យពរមកពីមនុស្សវាមិនសូវត្រង់បើយើងត្រង់នឹងគ្នាយើងល្អគេឲ្យពរយើងរាល់ថ្ងៃហើយឥឡូវនេះមិនគេឲ្យពរបើសំបីតែផ្ទះគេមិនឲ្យគេនៅផងកាប់ខ្ទេចខ្ទីអស់ព្រៃឈើបាទតែព្រៃមុខផ្ទះចង់ទុកទៀតណាព្រោះព្រៃតាមដើមឈើហ្នឹងមានរុក្ខទេវតាគេនៅណាកាប់ហើយអាតូចតូចមិនទុកទេដុតចោលទៀតណាហើយដល់ទេវតារកផ្ទះនៅមិនបានក្តៅក្រហល់ក្រហាយបើយើងដេកមិនសុកក្តៅគ្រប់គ្នាណាថ្ងៃហ្នឹងបក់ផ្លិតហើយនៅតែមិនត្រជាក់ទៀតមែនទេទេវតាក្តៅហើយយើងអានេះមនុស្សមិនសុកអាហ្នឹងអញ្ចឹងយើងមិនឲ្យគេសុកគេក៏មិនឲ្យយើងសុកយើងគ្មានគុណធម៌ក៏គេមិនថែរក្សាយើងគេមិនឲ្យពរជ័យយើងអាហ្នឹងអញ្ចឹងណាពីមុនមនុស្សវាត្រង់នឹងគ្នាណាស្រឡាញ់គ្នាដូចបងដូចប្អូនបង្កើតអត់ដែលចេះប្រកាន់បកប្រកាន់ពួកប្រកាន់គ្រួសារនេះគ្រួសារនោះទេមានរបស់អីចេះចែករំលែកគ្នារស់ជុំគ្នារស់ជាសុខចេះរស់នៅជាក្រុមឥឡូវអត់ទេរស់នៅរៀងខ្លួនអត់មានអ្នកណារស់នៅជាក្រុមទៀតទេណាម្លោះហើយមនុស្សចេះតែកັບកេងបំបត្តិកេងលបលួចឆក់កັບកេងប្រវាញ់គ្នាណាមិនត្រង់នឹងគ្នាណាដោយសារអត់ត្រង់បានវាចេះតែបង្ហាញប្រាប់គេថាដើម្បីឲ្យគេជឿជាក់លើខ្លួនណាអាឆ្នាំងដុតពោតដុតបដើគេកាប់ដើមពោត3ដើមយកមកបញ្ឈរក្បែរឆ្នាំងហ្នឹងចង់បង្ហាញថាពោតហ្នឹងវាចេញពីដើមហ្នឹងធម្មជាតិអូណាបង្ហាញប្រាប់គេថាហ្នឹងធម្មជាតិណាសុតសុតណាអត់ដាក់ថ្នាំឃើញទេណាបើមនុស្សវាត្រង់នឹងគ្នាអត់ចាំបាច់បង្ហាញគេអញ្ចឹងទេមែនទេអត់ចាំបាច់ធ្វើបង្ហាញគេទេបើមនុស្សត្រង់ដូចពីមុនហើយចាស់ចាស់ពីដើមមានដែរចេះបង្ហាញគេប្រាប់ដើរអួតប្រាប់គេថាណែខ្ញុំអាហ្នឹងស្មើនឹងដើរប្រាប់គេថាខ្ញុំវាល្អខ្ញុំវាចេះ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 ហ្នឹងណាហើយបើយើងត្រង់តែមកបាច់ចាំដើរបង្ហាញគេដឹងថាយើងល្អហើយបាត់ណាសេចក្តីល្អដូចគ្នាដែរញោមធ្វើញោមដឹងដោយខ្លួនឯងមិនចាំបាច់អ្នកដតីគេមើលឃើញឬក៏មិនចាំបាច់ប្រាប់អ្នកដតីឲ្យគេដឹងថាយើងធ្វើល្អទេសេចក្តីល្អកើតចេញពីក្នុងចិត្តរបស់យើងនេះអាហ្នឹងអញ្ចឹងណានិយាយរឿងយើងនេះបងណាបញ្ជាក់ដល់អាការហើយណាមួយគ្រប់លក្ខនោះគេចេះគោរពប្រតិបត្តិម្ដាយឪពុកមាតាបិតារកស៊ីចេះតកកទេវតារឹតតកើតសេចក្តីអាណិតស្រឡាញ់ណាកើតសេចក្តីអាណិតស្រឡាញ់ហើយគេធ្វើភូមិទេវតាណាណាភូមិទេវតាគេហដ្ឋានរបស់គេនឹងមានណារៀនទេវតាដាក់ឲ្យសែនសពសាតកាឲ្យទិសកសលផលបនជូនទេវតារៀងរាល់ថ្ងៃចឹងណាទេវតាកើតសេចក្តីអាណិតណាយប់ឡើងយកកងណាកងហ្នឹងមានរិទ្ធអំណាចប្រសើរណាស់បាទអ្នកណាបានកងហ្នឹងដូចបានអ្វីអ្វីគ្រប់សពណាស្មើនឹងបច្ចុប្បន្ននេះអ្នកមានបញ្ញាមានអ្វីអ្វីគ្រប់សពដែលអាត្មាធ្លាប់បញ្ជាក់ថាមានចំណេះដឹងមានអ្វីគ្រប់សពណាមានតែចំណេះដឹងតែមួយទេទោះបីយើងក្រអត់ខោអត់អាវក៏ដោយតែបើមានចំណេះវិជ្ជាហើយណាដូចមានអ្វីអ្វីគ្រប់សពហ្នឹងហើយទេវតាឲ្យកងហ្នឹងមកដូចគ្នាដែរណាមានកងហ្នឹងដូចមានអ្វីគ្រប់សពចង់បានអីបានហ្នឹង ណាយកមកដាក់នៅក្បែរខ្លួនហើយពយល់សពណាថាបើមនុស្សពីរអ្នកប្តីប្រពន្ធណាចង់បានអីគ្រាន់តែកុសហើយបួងសួងប្រាថ្នាហើយវាយកងម្ដងទៅណាក្នុងមួយថ្ងៃវាយបានតែ3ក្នុងក្នុងមួយជីវិតហ្នឹងវាយបានតែក្នុងក្នុងម្នាក់វាយបានតែ3ដងទេណាហ្នឹងហើយវាយបានតែ3ដងទេណាម្ដងប្រាថ្នាចង់បានអីបានហ្នឹងបងលើកទី2ប្រាថ្នាអីបានហ្នឹងលើកទី3ប្រាថ្នាអីក៏បានហ្នឹងដែរបងកុសហើយប្រាថ្នាទៅចង់បានអីបានហ្នឹងណាដល់ពយល់សពហ្នឹងហើយទុកកងនឹងក្បែរខ្លួនហ្នឹងបងណាឃើញទេគេឲ្យពរជ័យណាទេវតាក៏គេអាណិតស្រឡាញ់មនុស្សល្អដល់ភ្ញាក់ពីដំណេកឡើងណាឃើញកងនៅក្បែរខ្លួនហើយនឹកឃើញទេវតាពយល់សពហ៊ីអូនណាយប់មិញបងសម្រាប់ទៅទេវតាមកពយល់សពថាចេះចេះចេះនិយាយរាយរាប់ប្រាប់ប្រពន្ធដូចមកបច្ចៈប្រាប់ញាតិញោមមិញចឹងបងណាអឺចឹងបងឯងសាកប្រាថ្នាលោមើលហើយយើងកុសសាកមើលចេញដោយសេចក្តីប្រាថ្នាទេអូនឹកប្រាថ្នាតសូមឲ្យខ្ញុំបានមាសបានប្រាក់កែវកងបន្ទូសូរកាន់មកកុំឲ្យខ្វះនាំតែប្របាក់វេទនាខ្ជិលរស់ស៊ីអូណាមិនចង់រស់ស៊ីនាំប្របាក់សុំមកបានមាសបានប្រាក់មកដោយសេចក្តីប្រាថ្នាគោះម្ដងទៅធ្លាក់មាសធ្លាក់ប្រាក់មកមែនញោមអូហីស័ក្តិសិទ្ធិមែនអូនស័ក្តិសិទ្ធិមែនណាគោះយកតែមាសប្រាក់ទេញោមបងមាសប្រាក់យកមកជូនម្ដាយជូនឪពុកធ្វើគេអាឋានជូនម្ដាយជូនឪពុកសន្សំសេចក្តីល្អធ្វើបន់ឲ្យទៀនចាស់ចាស់ស្មោងចចកតបក់អត់ឃ្លានទូរគុតអីចែកទៀនបងណាមនុស្សល្អអញ្ចឹងបានទ្របមកសង្វាតតែរឿងធ្វើសេចក្តីល្អមិនមែនបានទ្របមកសបាយក្លឹបបៀបននេះអត់ទេណាបានទ្របមកនឹកឃើញតែរឿងសេចក្តីល្អធ្វើសេចក្តីល្អណាសង្គ្រោះមេដាបៃតាសង្គ្រោះអ្នកទូរគុតកំសត់អត់ឃ្លានជាងខ្លួនសង្គ្រោះលោកអ្នកមានសិលជាដើមលាក់នឹងលាក់ដល់តែតំណឹងហ្នឹងដឹងដល់មិត្តភ័ក្តិអ្នកសម្លាញ់ម្នាក់ទៀតណាដែលរស់នៅជាមួយគ្នាតាំងពីក្មេងមកបានប្រពន្ធខាតលាក់នោះដល់ដឹងដល់មិត្តភ័ក្តិហ្នឹងមិត្តភ័ក្តិមកអង្វរកអឺសម្លាញ់ហើយឯងវាមានហើយជួយគ្នាផងបើមានរបស់ស័ក្តិសិទ្ធិអញ្ចឹងជួយគ្នាផងណាជួយគ្នាផងអ្នកសម្លាញ់នេះកើតសេចក្តីអាណិតឲ្យកងនឹងទៅប៉ុណ្ណាផ្ដាំណាអ្នកឯងវាយបានតែ3ដងទេក្នុងមួយជីវិតណាខ្ញុំវាយអស់2ដងហើយនៅតែម្ដងទៀតទេណាអញ្ចឹងអ្នកវាយបានតែ3ដងទេក្នុងមួយជីវិតហ្នឹងអ្នកយកទៅវាយបានតែ3ដងទេបងណាដល់យកទៅដល់ផ្ទះរាយរាប់ប្រាប់ប្រពន្ធប្រពន្ធខាតលាក់នេះវាឲ្យយោបល់វាមិនត្រូវអីបងថាបានប្រាថ្នាអីបានហ្នឹងបងអត់មានប្រាថ្នារឿងទ្រព្យរឿងសម្បត្តិទេប្រាថ្នាតែសុំច្រមុះខ្ញុំកញ្ឆិតហ្នឹងបងឯងវាយមិនឲ្យបានត្រង់វិញមកបងហ្នឹងហើយប្រាថ្នាច្រមុះខ្ញុំត្រង់វ៉ាប់ឡើងចង់បានច្រមុះត្រង់ចង់បានរូបល្អមិនចង់បានសុខចម្រើនមានទ្រព្យអីក្រើនបានចិញ្ចឹមជីវិតអីគេអីអត់ហ្នឹងស្មើនឹងបើមកបើមានលុយគិតតែរឿងកែសុតកែសម្ផស្សកែនេះកែនោះកញ្ចក់ផងខាត់កញ្ចក់ផងលេផងអូគ្រប់សពបែបយ៉ាងណាស្ត្រីយើងអ្នកខ្លះបានប្រពន្ធមកប្រាក់ខែគ្រាន់តែឲ្យប្រពន្ធលាបថ្នាំកញ្ចក់អត់គ្រប់ទេអាប៉ុណ្ណឹងហើយជេរបចោប្រីជ្រះចេះពឹកងាយទៀតមានមិនអត់ទេខាតលាក់បានកងនឹងមកប្រាប់ប្រើប្រាថ្នាប្រាប់បងអញ្ចឹងខ្ញុំតាំងសច្ចាប្រាថ្នាបងឯងលើកទី1បើបងឯងបានទ្របមកកំអាលវាយយកទ្របបងវាយធ្វើម៉េចឲ្យប្រពន្ធនេះស្អាតសិនបើបងឯងបានទ្របមកប្រពន្ធមុខអញ្ចឹងបងឯងសប្បាយចិត្តដែរអីអូប្តីប្រពន្ធគេឲ្យយោបល់អញ្ចឹងអីអឺអញ្ចឹងអត់អីទេអូនប្រាថ្នាទៅចាំបងវាយប្រាថ្នាវ៉ាប់ទៅវាយទៅវាស្អាតច្រមុះបងប៉ិនវានៅភ្នែកចលៀងកែងនេះអឺខ្ញុំភ្លេចនឹកឃើញតែភ្នែកខ្ញុំចលៀងបងបានច្រមុះគេទីថាវាយបានប្រមាណដងញោម3ដងវាយម្ដងទៅច្រមុះនឹងវាស្អាតហើយនៅភ្លែកចលៀងនេះទៀតអឺខ្ញុំភ្លេចបងបើប្រាប់តាំងចលៀងភ្នែកនេះតាំងអាច្រមុះកទឹកនឹងមកជាមួយគ្នាទៅសោះវាយតែមួយសាឲ្យហើយទៅហ្មងបងចឹងប្តីក៏ថាចឹងកុំឲ្យប្របាក់ហីវាយអាអង្គជាតិណាប្របាក់ប្របាក់អង្គជាតិណានាំចង្រៃចង្រៃហើយអាប្តីហ្នឹងម៉ែកាអបរោះហ្នឹងម៉ែដបងម្ដាយឪពុកអត់ឲ្យយកនាងហ្នឹងទេព្រោះដឹងតែនាងហ្នឹងគេល្បីពេញភូមិតែស្រីខាតលាក់ប៉ាន់វាចង្រៃមកពីអាប៉ាន់ហ្នឹងអូមកពីស្រឡាញ់ប៉ាន់ហ្នឹងបាននាំឲ្យខ្លួនក្រលំបាកវេទនារហូតដល់ថ្ងៃហ្នឹងចឹងប្តីនេះនិយាយឡើងសុំមកអង្គជាតិទាំងឡាយណាដែលវាកើតមកវាខ្វះវាខាតវានាំចង្រៃនាំអពមង្គលនាំអបលៈនាំឲ្យក្រនាំឲ្យលំបាកនាំឲ្យវេទនាមិនពេញលក្ខណៈអង្គជាតិណាដែលមិនគ្រប់មិនល្អហ្នឹងសុំឲ្យព្រះអង្គយកទៅឲ្យអស់ទៅប្រាថ្នាឲ្យវាយពើងទៅវាទៅទាំងអស់អាអង្គជាតិដែលជាប់នៅខ្លួនមានប្រមាណហ្នឹងទៅទាំងអស់កាលណាបោះប្តីហ្នឹងក៏ទៅបងអឺអាហ្នឹងគឺកតិលោកគេនិយាយអាត្មាមើលរឿងហ្នឹងហើយចេះសើចម្នាក់ឯងដែរបងវាយទៅទាំងអស់អាបោះប្តីហ្នឹងវានាំចង្រៃមកពីអាហ្នឹងបាននាំឲ្យក្រអូណានិយាយអញ្ចឹងមកទៅដល់បោះប្តីហ្នឹងទៅទៀតអូហើយដល់ស្ទាបទៅដូចបាត់ ដល់ពេលបាត់អូអូនហើយអង្គជាតិណាដែលនាំចង្រៃទៅរងអស់ទៅរងបោះបងទៀតហើយបើនៅមួយសាទៀតទេវាយមួយសាទៀតទេនេះឥឡូវបងសួរសម្រាប់ទៅហើយបើវាយយកទ្រពអូនឯងអត់អាហ្នឹងអូនឯងព្រមទេយកទ្រពមកទៅស្អីបើអត់មានអាហ្នឹងបងវាយឲ្យមកវិញមកបងនៅតែមួយសាទៀតវាយទៅបានមកគ្រប់3នឹងវិញបានតែប៉ុណ្្នឹង3ដងវាយបាទ3ដងណាទីបំផុតបានតែ3នឹងហ្នឹងហើយបានប្រពន្ធចង្រៃបានប្រពន្ធអបល័កឃើញទេណាខាតលក្ខណាអារបស់ត្រូវបានហើយក៏វាមិនគួរនឹងមិនមិនមិនបានទៅទៀតប៉ិនរឿងហ្នឹងមកវិភាគដល់2កន្លែងទី1មកពីបានប្រពន្ធហ្នឹងខាតលក្ខទី2មកពីខ្វះបុណ្យវាមិនត្រូវបានទ្រព្យហ្នឹងវាមិនត្រូវបានប្រើរបស់ហ្នឹងព្រោះរបស់ហ្នឹងទេវតាគេឲ្យដល់អ្នកដែលមានបុណ្យឯណោះមែនសម្រាប់អ្នកហ្នឹងឯណាទោះបីជាគេឲ្យក៏វាមិនប្រើកើតដែរដូចអាបច្ចៈមិញអ្នកខ្លះមានទ្រព្យហើយក៏ប្រើទ្រព្យនឹងអត់កើតដែរណាមានរបស់ហូបហើយក៏ហូបរបស់នឹងមិនកើតដែរខ្វះបុណ្យបាទញាតិញោមដែលពិចារណាខ្លួនឯងទៅញោមតែពិចារណាថាដល់ពេលយើងធ្លាប់ក្រលំបាកអាត្មាធ្លាប់ឃើញអ្នកខ្លះក្រលំបាកវេទនាបាទនៅលោកមួយថ្ងៃថ្ងៃអង្គុយគិតវិភាគមើលរឿងក្នុងសង្គមហ្នឹងណារបៀបរស់នៅរបស់សត្វលោកសពថ្ងៃហ្នឹងវាយ៉ាងម៉េចយ៉ាងម៉េចបាទមកឃើញអ្នកខ្លះក្រពីមុនដល់ពេលកូនជួនកាលរស់ស៊ីទៅស្រាប់តែវាឡើងមានដល់ឡើងមានខំប្រឹងតបតែងម៉ែឪនេះក៏ទិញកវលទិញខ្សែកទិញខ្សែដៃទិញអាវថ្មីថ្មីឲ្យទិញឡានឲ្យទិញឡានល្អឲ្យម៉ែជិះឲ្យឪជិះគាត់ថាអញមិនចេះជិះទេជិះអាឡានតម្លៃរាប់ម៉ឺនហ្នឹងអញពុលក្អួតងាប់អញបើឡានដឹកស្មៅបានអញជិះកើតណាមិនចេះណែខ្វះបុណ្យវាមិនត្រូវបានតែជិះអាហ្នឹងហើយញោមមិនដែលគិតខ្លួនឯងចឹងហ៎ណាអ្នកខ្លះកូនគេកាត់សពុតអាវថ្មីថ្មីឲ្យល្អអញថាអញចេះស្លៀកទេអញខ្មាស់គេអញដូចយើងអៀនខ្លួនណាអញស្លៀកបានតែសពុតប៉ះមែនទេបុណ្យវាមិនដល់ត្រូវប្រើរបស់ហ្នឹងអាហ្នឹងចឹងណាខ្វះបុណ្យណារស់នៅទោះបីមានរបស់ហើយក៏ប្រើរបស់ហ្នឹងមិនកើតអាហ្នឹងចឹងហើយមែនពិតវាមានពិតចឹងក៏ណារស់នៅសពថ្ងៃនេះចឹងបានអាត្មាបញ្ជាក់ថាខំប្រឹងសន្សំសេចក្តីល្អចម្រើនសេចក្តីល្អមកឲ្យបានច្រើនគ្រប់គណៈចិត្តណាសន្សំសេចក្តីល្អឲ្យបានច្រើនគ្រប់គ្នាហើយជាងកន្លះម៉ោងហើយបានដែរចាំជួបគ្នាថ្ងៃក្រោយទៀតហើយនេះលោកកូននេះលោកបួសមុខភ្លើងហើយម៉េចមែនទេហ៎លោកនៅក្នុងវត្តហ៎អឺហើយមានមួយអង្គមុនមួយអង្គមកហើយបច្ច័យទេសនាបានប្រហែលជាង30ម៉ឺន30ប្រហែល33ម៉ឺនដក50000ប្រគេនលោកបច្ច័យ4ហើយសល់ប្រមាណចូលប៉ុនម្ចាស់ប៉ុនវិញបាទហ្នឹងហើយសំបានប៉ុនបានកុសល30ម៉ឺនហ្នឹង30ម៉ឺនជាងហ្នឹងដក50000មកចូលប៉ុនអានៃប្រគេនបច្ច័យ4លោកហើយសល់ប្រមាណចូលរួមចំណែកក្នុងកម្មវិធីប៉ុនសព7ថ្ងៃថ្ងៃនេះវិញណាសំបានប៉ុនបានសល់តាមបរិស័យជ្រះថ្លារៀងរៀងខ្លួនសូមអនុមោទនាបាទឡាននេះលែងជិះឡានឈ្នួលហើយជិះឡានខ្លួនឯងវិញហ៎បាទដល់អញ្ចឹងទៅសាំងចាក់ខ្លួនឯងទេមិនអីទេណាពីមុនចេះដកថ្លៃឈ្នួលសាំងឡានអឺមកពីពេទ្យវិញគេតែងទុកប្រគេនឲ្យបាត់បាទអាត្មាលុកឡានអាត្មាមុននោះធ្វើសាលារៀនឲ្យក្មេងនៅស្វាយរៀងនោះណាដល់លុកធ្វើសាលារៀននឹងអស់ទៅជិះឡានឈ្នួលមួយរយៈដល់តែអាពាតធ្ងន់ទៅសឹងនៅថៃនោះ2ខែអូមួយខែជាង2ខែនៅបាងកកនោះណានៅតែក្រែពេទ្យទេណាចិត្ត2ខែហ្នឹងសឹងលើក្រែពេទ្យរហូតបានវារៀងជ្រះច្រើនហ្នឹងបងនិយាយខ្លះគាត់ថាដេចគុណមកមួយជើងនេះដូចរៀងជ្រះច្រើនជាងមុននេះច្រាស់ច្រើនជាងមុនហើយជ្រះច្រើនជាងមុនណាជ្រះច្រើនជាងមុនមិនច្រើនម៉ានទេញោមតែមួយវែកពីរវែកហ្នឹងបងហើយមិនមែនមួយវែកដូចគេរាប់បាតទេណាអត់ទេអឺសឹងលើក្រែពេទ្យរហូតបានវារៀងជ្រះច្រើនជាងមុនថាតាមយាយអ្នកគេជ្រាបអឺដល់អញ្ចឹងមកវិញញាតញោមអ្នកហើយបើសិនជាក្រៅពីស្បង់ជីវរនៅអញ្ចឹងទេមិនដឹងរកអីមើលទេព្រោះចិត្ត50000 40000ជាងគ្រាន់តែមួយឈឺហ្នឹងអប៉ុន្តែសារពុទ្ធបរិស័ទទាំងអស់ញាតញោមអាដាមទាវពុទ្ធបរិស័ទចិត្តឆ្ងាយក្នុងប្រទេសក្រៅប្រទេសអីគាត់ក៏ជួយមកគ្រប់គ្នាជាពិសេសញាតញោមអ្នកនៅឯនាយសមុទ្រតសើញាតញោមទឹកចិត្តញាតញោមអរគុណញាតញោមច្រើនណាស់ក៏មកផ្លេចឈ្មោះគាត់អស់ហើយដែលគាត់ផ្ញើបច្ច័យមកជួយណាជួយព្យាបាលជួយគ្រប់សពបងណាតាំងពីមើលនៅស្រុកខ្មែររហូតដល់ស្រុកគេនោះណាបើសិនជាមិនបានពុទ្ធបរិស័ទទាំងអស់គ្នានឹងទេអាត្មាមិនដឹងទៅយកអីរោយគេទេណារកអីឲ្យគេបានបើសំបីតាឡានក៏លុកធ្វើសាលារៀនអស់ បើហើយវាចៃដន្យឈឺធ្ងន់នឹងទៅទៀត មិនដឹងរកអីមើលតែណាបានពុទ្ធបរិស័ទប៉ុនញោមហើយសេចក្តីល្អនឹងវាពិសេសណាស់ គឺអ្នកណាចម្រើនសេចក្តីល្អ គឺសេចក្តីល្អរងចាំយើងឲ្យស្រេច មិនចាំបាច់ជាតិមុខជាតិក្រោយ។ ពេលខ្លះសេចក្តីល្អវាឲ្យទាំងបច្ចុប្បន្នហើយ បើជាតិមុខវិញវារងចាំយើងឲ្យបាត់ ទោះបីយើងមិនតាន់ស្លាប់ក៏ដោយ។ បើអញ្ចឹងបានព្រះអង្គសម្ដែងធម៌ទេសនាប្រោសថាម៉េច? ព្រះអង្គថា មនាលភិក្ខុទាំងឡាយ មនាលអ្នកទាំងឡាយ បុណ្យកុសលរងចាំអ្នកធ្វើបុណ្យហ្នឹង គឺហាក់បីដូចជាកូនម្ដាយរងចាំកូន កូនទៅធ្វើការនៅភ្នំពេញ ហើយម្ដាយនៅខេត្តតាកែវអាត្មានោះ ឬក៏កូននៅអាមេរិកកាំង ម្ដាយនៅស្រុកខ្មែរ ហើយដឹងតែចូលឆ្នាំហ្នឹងកូនស្រីគេមកពីបារាំងពីអាមេរិកកាំងមកលេងយើងជាម្ដាយនៅស្រុកខ្មែរ។ ថ្ងៃហ្នឹងកូនមកហើយ ចុះពីយន្តហោះមកញោមកហើយ គ្រាន់តែដឹងថាកូនគេទិញសបុតយន្តហោះ គេប្រាប់ថាម៉ែខែក្រោយខ្ញុំទៅលេងមកឯងហើយ គ្រាន់តែដឹងថាកូនមកខែក្រោយនឹង អារម្មណ៍រន្ទឹងទន្ទឹងរងចាំឃើញមុខកូនមុខចៅ ព្រោះមិនដែលបានឃើញមុខកូនមុខចៅ បែកគ្នា4 10ឆ្នាំហើយ កូនទៅនៅស្រុកក្រៅទីហោតែអញ្ចឹង ឬក៏បែកតែ2ឆ្នាំ3ឆ្នាំក៏ដោយ អារម្មណ៍ជាម្ដាយជាឪពុកវានឹកខ្លាំងណាស់។ ចឹងដឹងថាខែហ្នឹងកូនមកលេង អារម្មណ៍យើងពុះកជ្រោចង់ជួបមុខកូនខ្លាំងហ្នឹងមែនទេញោម? គឺនឹកកូនចង់ឃើញមុខកូន ដល់បន្តិចនិយាយខ្លះរាប់ថ្ងៃទៀត ឥឡូវកូនតាំងពីកូនគេប្រាប់អញថាមកហ្នឹង ឥឡូវបាន25ថ្ងៃហើយ រាប់រហូតដល់អូនៅសល់មួយថ្ងៃទៀតឯង ស្អែកកូនអញមក អូថ្ងៃហ្នឹងកូនអញមកដល់ហ្នឹង គឺអារម្មណ៍រន្ទឹកទន្ទឹងរងចាំបុគ្គលដែលមកពីចម្ងាយមកសួរសុខទុក្ខមកលេងយើងយ៉ាងណា។ ព្រះអង្គសម្ដែងអញ្ចឹងណា ទន្ទឹងបុគ្គលដែលជាទីស្រឡាញ់របស់យើងមកលេងយើង យើងទន្ទឹងរង់ចាំបុគ្គលជាទីស្រឡាញ់របស់យើងយ៉ាងណា បុណ្យកុសលផលរបស់បុណ្យតែងទន្ទឹងរង់ចាំអ្នកធ្វើបុណ្យហ្នឹងគឺដូចគ្នាអញ្ចឹងដែរ។ ស្រាប់ស្រាប់តនលោកនិយាយញោម ព្រះអង្គសម្ដែងអញ្ចឹងណា អាផលដែលយើងធ្វើបុណ្យកុសលនិងសេចក្តីល្អដែលយើងធ្វើហ្នឹង វាទន្ទឹងរង់ចាំយើងត្រូវទទួលផលហ្នឹងដូចគ្នាអញ្ចឹងដែរ។ សេចក្តីល្អចាំអ្នកធ្វើសេចក្តីល្អ ផលល្អហុចឲ្យអ្នកធ្វើសេចក្តីល្អ។ អ្នកណាស្រឡាញ់បុណ្យ បុណ្យស្រឡាញ់អ្នកហ្នឹង អ្នកណាស្រឡាញ់ធម៌ ធម៌រក្សាអ្នកហ្នឹង ធម្មោអវេរគតិធម្មចារី អ្នកណាស្រឡាញ់ធម៌ អ្នកណាប្រព្រឹត្តធម៌ ធម៌រក្សាអ្នកហ្នឹងហ្នឹង អ្នកណាស្រឡាញ់បុណ្យ បុណ្យរក្សាអ្នកហ្នឹងហើយ។ មែន អ្នកណាធ្វើបុណ្យអត់ដែលឲ្យទុកឲ្យក្តៅកាហាយទេ គឺឲ្យតែសុខឲ្យតែចម្រើនមកយើងវិញ។ អញ្ចឹងយើងប្រឹងចម្រើនគុណធម៌និងសេចក្តីល្អដើម្បីរស់ ប៉ុន្តែកុំគ្រាន់តែហូបដើម្បីរស់ យើងហូបដើម្បីបានចម្រើនគុណធម៌និងសេចក្តីល្អផ្លូវចិត្តសម្រាប់ខ្លួនយើងផង សម្រាប់កូនចៅយើងផង សម្រាប់មនុស្សសត្វជុំវិញខ្លួនយើងផង អាហ្នឹងបានគេហៅថាហូបដើម្បីចម្រើនទៅនៅគុណធម៌ ហើយទៅជាតិមុខទៀតយើងអត់ពិបាកទេ អត់ពិបាកទេ យើងនឹងចម្រើននៅបុណ្យកុសល ហើយអាបុណ្យកុសលហ្នឹងវាឲ្យផលទាំងក្នុងលោកហ្នឹងផង លោកខាងមុខផង។ ជួនកាលបើបុណ្យហ្នឹងវាចាស់ខ្លា អត់ចាំដល់យើងស្លាប់បានត្រូវទទួលផលបុណ្យ។ មកទីហោដូចនន្ទយបាសកមួយម៉ាត់ចុះ នន្ទយបាសកញោមធ្វើសាលាថ្វាយព្រះហើយ អាថ្ងៃថ្វាយផាត់ដល់ព្រះ ថ្វាយសាលាដល់ព្រះ ជ្រោចទឹកផ្សាយមេត្តាចិត្តហ្នឹង ពពួកទេពតាយករាជរតមកទទួលគាត់ញោម។ អាថ្ងៃណថ្វាយព្រះថ្វាយសាលាហ្នឹងថាអត់ទេ ខ្ញុំនៅសបាយនឹងបុណ្យកុសលណា កុំអាលយកខ្ញុំទៅ។ មានន័យថាទេវតាហ្នឹងគឺគ្រាន់តែគាត់បូជាគុណព្រះ ថ្វាយសាលាព្រះ បានឆ្លងសាលាហើយចប់សពគ្រប់ គឺទេពតាហ្នឹងមកទទួលគាត់ គាត់អត់តាន់ទៅដល់ អត់តាន់ទៅថាស្ដាប់សេចក្តីស្ដាប់ធម៌សិន សបាយនឹងធម៌ រីករាយធម៌សិនហ្នឹង រីករាយធម៌។ និយាយកាត់សេចក្តីនៃរូតមក ពេលមួយព្រះមហាមោគលានព្រះអង្គឡើងទៅប្រោសពពួកទេវៈ ឡើងទៅបណ្ឌបាតប្រោសពពួកទេវៈនៅស្ថានទេវលោក ទៅដល់ក៏លេខឃើញវិមានរបស់នន្ទយៈ ប៉ុន្តែអត់ស្គាល់ថាវិមានរបស់នន្ទយៈទេ។ សួរទេពតិតានិងទេវបុត្រនៅក្នុងវិមានហ្នឹង កលេចទៅវាអត់ឃើញម្ចាស់វិមាន។ ធម្មតាពេលដែលព្រះមហាមោគលានព្រះអង្គនិមន្តដល់វិមានណាមួយ គឺមានម្ចាស់វិមាននេះចុះមករាប់បាប ហើយនឹងបរិវារ5 500នាក់ក្នុងវិមានមួយមួយហ្នឹង អមដំណើរម្ចាស់វិមាននឹងមកគ្រប់វិមាន។ ប៉ុន្តែឡែកតែវិមានមួយហ្នឹងវាអត់ទាន់ឃើញម្ចាស់ វាឃើញតែបរិវារ500នាក់ ស្រីស្នំកម្មការអ្នកបំរើណា ទេពទេពតិតាដែលជាអ្នកកលបំរើ500នាក់ហ្នឹងចេញមកអត់មានម្ចាស់។ ដល់អត់មានម្ចាស់ហាឲ្យចុះវិមានមួយហ្នឹងក៏មិនម្ចាស់វិមានទៅឯណាបាន តែអត់មានម្ចាស់វិមាន។ ថាព្រះអង្គហើយ ម្ចាស់វិមាននោះកំពុងទទួលថ្វាយផាត់ ពងស្រាប់ធម៌ព្រះនៅក្រោមនោះ ពងរីករាយនឹងធម៌ ពងសបាយនឹងធម៌នោះ គឺនន្ទយៈបាសក។ បានព្រះមហាមោគលាននឹកក្នុងចិត្តស្ងើចហ្មងខ្ញុំអី ហើយមនុស្សមិនតាន់ស្លាប់ផង វាមានផុសរងចាំមនុស្សហើយបាត់ហើយ មានអញ្ចឹងដែរ លោកឆ្ងល់ដែរណាញោម ព្រះមហាមោគលាន។ ដល់អញ្ចឹងក៏នឹកពាក្យនឹងក្នុងចិត្ត ទៅដល់ឋានក្រោមវិញ មកដល់ឋានមនុស្សយើងវិញ មកសួរព្រះ ព្រះអង្គ ព្រះអង្គ លើលោកនេះមានអ្នកធ្វើបុណ្យហើយមនុស្សមិនទាន់ស្លាប់ផងវាមានចាំមនុស្សនឹងនៅទេវលោកហើយស្រេចហើយព្រះអង្គដែលមានអញ្ចឹងដែរព្រះអង្គអាចអញ្ចឹងដែរអត់បានព្រះសម្មាសម្ពុទ្ធថាចុះក្រែងប្រមោកលៀនលឺនឹងតិចមិញហើយអីក្រែងទេពទេពតិតាដែលជាបរិវាររបស់ម្ចាស់វិមានគឺនន្តយៈហ្នឹងប្រាប់ព្រះមហាមោគលានលឺនឹងតិចហើយតើថានន្តយៈកំពុងតែសបាយនឹងធននៅឯនេះទេសបាយនឹងបុណ្យនៅឯនេះទេប៉ុន្តែវិមាននោះវាចាំគាត់ហើយបាត់បានព្រះមហាមោគលានលឺអញ្ចឹងរត់តកើតសេចក្តីជ្រះថ្លាទៀតថាអូព្រះអង្គចុះព្រះអង្គក៏ជ្រាបអីជ្រាបម៉េះខ្ញុំព្រះអង្គអ្នកលឺដែរព្រះអង្គមិនមែនអ្នកលឺមិនក៏ព្រះអង្គដឹងអីដឹងម្លេះពីព្រោះព្រះអង្គអតីតបច្ចុប្បន្នអនាគតមុនក្រោយឋានទាំង3ព្រះអង្គជ្រាបទាំងអស់នឹងព្រះអង្គដឹងទាំងអស់នឹងអាហ្នឹងដែលគេហៅថាញាណដឹងត្រាស់ទៅនៅអនុត្តរសម្មាសម្ពោធិញ្ញាណណាក្នុងកាលទាំង3គឺព្រះអង្គជ្រាបច្បាស់ទាំងអស់ជាក់ច្បាស់ទាំងអស់ហ្នឹងហើយអញ្ចឹងណអឺបានព្រះសម្មាសម្ពុទ្ធលើករឿងនឹងមកសម្ដែងធម៌ទេសនាធ្វើឲ្យបរិស័ទដែលអង្គុយស្រាប់ធម៌នោះកាន់តែកើតបៃតិសមនោះរីករាយជ្រះថ្លាទៅនៅក្នុងសេចក្តីល្អវាអស់ចាត្រង់ថាមនុស្សនៅរស់នេះប៉ុន្តែវាមានវារងចាំហើយបាត់ហើយបានតែរស់ហើយណមិនបានចម្រើនគុណធម៌និងសេចក្តីល្អផ្លូវចិត្តផ្លូវកាយរបស់យើងស្ទើរតែរស់ព្រះអង្គសម្ដែងថារស់រាប់រយនៃឆ្នាំក៏មិនបានស្មើប្រសើរនឹងបុគ្គលដែលគេរស់ត្រឹមតែមួយថ្ងៃហើយគេបានចម្រើនសេចក្តីល្អគឺប្រសើរជាងបុគ្គលដែលរស់នៅអស់រយនៃឆ្នាំប៉ុន្តែប្រឡាក់តែសេចក្តីអាក្រក់លួចឆក់ប្លន់កឹបកេងបវាញ់វាយដំតតធាក់កាប់ចាក់ជេរបចោចំណែនប្រច័នឈ្នាននេះអ្នកដតីអានឹងរស់200ឆ្នាំក៏អត់ស្មើនឹងយាយសម្រាននៅលើក្រែមួយថ្ងៃដែរបងហ្នឹងហើយយាយដែលអត់ប្រឡាក់ដោយសេចក្តីអាក្រក់តាដែលអត់ប្រឡាក់ដោយសេចក្តីអាក្រក់ទោះបីគាត់រស់បានមួយថ្ងៃក៏ប្រសើរជាងមនុស្សនឹងរស់បាន200ឆ្នាំដែរព្រះលោកតាអញ្ចឹងណាហ្នឹងហើយអបមាតោអមតាំងបទាំងបមាតោមច្ចនោបទាំងអបមត្តានមីយន្តិយេបមត្តាយថាមត្តានោះព្រះអង្គសម្ដែងថាបុគ្គលដែលមានសេចក្តីប្រមាទទោះបីមានជីវិតរស់នៅប៉ុន្តែហាក់បីដូចគ្មានជីវិតប៉ុន្តែបុគ្គលដែលរស់នៅដោយមិនមានសេចក្តីប្រមាទទោះបីជាស្លាប់អស់រយនៃឆ្នាំហើយប៉ុន្តែដូចជីវិតហ្នឹងនៅយ៉ាមកឧទាហរណ៍ឧទាហរណ៍ដូចសម្ដេចព្រះសង្ឃរាជជួតញាណណោជួនណាតនឹងឬក៏ប្របាទជ័យវរ្ម័នទី7ញោមសម្ដេចលោកសកុតនៅញោមសម្ដេចជួនណាតសកុតនៅសកុតដែរហើយសកុតរយៈពេលប៉ុន្មានហើយយូរហើយប្របាទជ័យវរ្ម័នទី7សកុតនៅហើយសកុតយូរនៅជាង1000ឆ្នាំហើយប៉ុន្តែឧទាហរណ៍ថាដូចប្របាទជ័យវរ្ម័នទី7ឬសម្ដេចជួនណាតសម្ដេចជួនណាតនេះទោះបីលោកសកុតទៅឥឡូវយើងថាមិនទាន់បាន100ឆ្នាំប៉ះទៅមុខទៀតចង់500ឆ្នាំទៅមុខទៀតក៏ស្អីនៅញោមស្អីនៅកូតនឹងនាមរបស់លោករូបាំងជីរតិមច្ចានំនាមកោតាំងនៃជីរតិព្រះអង្គសម្ដែងថារូបនឹងអាចផុតរលត់ទៅប៉ុន្តែអាកូតនឹងនាមនេះគឺដកជាប់ក្នុងបេះដូងគេចនិចការដែលយើងនៅរស់យើងសន្សំហេតុណាខ្លះគឺគេចងចាំពេញមួយជីវិតឲ្យតែមានតម្លៃសម្រាប់គេញោមឃើញចឹងដូចឧទាហរណ៍សម្ដេចជួនណាតចឹងចង់លោកសោយសកុតទៅអស់500ឆ្នាំទៅមុខទៀតក៏នៅតែជាប់ក្នុងបេះដូងកូនចៅខ្មែរដែរឲ្យតែប៉ើងអសរខ្មែរមើលនឹកឃើញសម្ដេចប៉ើងវចនានុក្រមមើលនឹកឃើញសម្ដេចមានអសរមានភាសាតសេអានចេះនិយាយគ្រប់គ្នាដោយសារសម្ដេចចឹងឲ្យតែនិយាយភាសាខ្មែរតសេភាសាខ្មែរមើលភាសាខ្មែរនឹកឃើញសម្ដេចហ្នឹងអាហ្នឹងចឹងមើលបីដកនឹកឃើញសម្ដេចបើក៏មកមានក្រុមជំនុំបត្រៃបីដកមានសម្ដេចព្រះសង្ឃរាជជួនណាតជាប្រធានក្នុងការដឹកនាំប្រែសង្ស្ក្រឹតភាសាមកមគ្គធភាសាមកពីមគ្គធភាសាមកខេមរៈភាសាក៏យើងអត់ដឹងអានបីដកអាម៉េចហ្នឹងអត់ដឹងអានភាសាបីដកនឹងមើលយល់អាម៉េចបើសិតតែសង្ស្ក្រឹតភាសាទាំងអស់ហ្នឹងសិតតែភាសាសង្ស្ក្រឹតហ្នឹងប៉ុន្តែលោកប្រែពីសង្ស្ក្រឹតភាសាមកមគ្គធភាសាប្រែពីមគ្គធភាសាមកខេមរៈភាសាឲ្យយើងងាយយល់ងាយក្នុងការសិក្សារៀនសូត្រចឹងឲ្យតែពេលណាមើលសភៅធម៌មើលអក្សរខ្មែររៀនភាសាខ្មែរគឺនឹកឃើញសម្ដេចចង់សម្ដេចសកុតទៅ1000ឆ្នាំទៀតក៏នៅនឹកលោកដោយប្របាទជ័យប្រមាណទី7លោកសកុតទៅសោយទីវង្គតទៅជាង1000ឆ្នាំប៉ុន្តែគូតនាមរបស់លោកគឺឈ្មោះរបស់លោកនឹងដកជាប់ក្នុងបេះដូងយើងជាកូនចៅខ្មែរជានិច្ចចងចាំពីវីរភាពនៃការលះបង់ដើម្បីបបហេតុជាតិមាតុភូមិក្នុងការដឹកនាំប្រទេសរបស់កម្ពុជាយើងឲ្យទៅជាមហាប្រទេសឲ្យទៅជាអរិយប្រទេសដ៏អស្ចារ្យដែលប្រទេសណាក៏គោរពអោនលំទោនយើងគ្រប់គ្នាយកសួយសារកមកវ័នទាស្រេចយើងគ្រប់គ្នាគោរពរាជយើងផ្ដល់តម្លៃរាជយើងគ្រប់គ្នាចឹងទោះបីលោកសកុត1000ឆ្នាំជាងក៏តម្លៃនៃសេចក្តីល្អនឹងវានៅដែរចឹងបង្វែរមកយើងគ្រប់គ្នាវិញយើងចង់ទៅជាមនុស្សដែលមានតម្លៃដែលអ្នកដទៃគេគោរពគេវ័នទាយើងយើងគប្បីចម្រើនទៅនៅគុណធម៌និងសេចក្តីល្អដូចគ្នាអញ្ចឹងបានព្រះអង្គសម្ដែងថាបុគ្គលដែលមិនមានសេចក្តីប្រមាទទោះស្លាប់អស់100ឆ្នាំក៏ដូចជារស់ដែរហើយអាអ្នកដែលរស់មានសេចក្តីប្រមាទទោះបីរស់បាន200ឆ្នាំក៏ដូចងាប់ដែរ ឧទាហរណ៍ថាបុគ្គលមិញអាមាឧទាហរណ៍ថាអ្នកស្លាប់ហើយដូចរស់ដោយសម្ដេចជួនណាឬក៏ប្រវត្តិជេម៉ាន់ទី7ខ្ញុំឃើញទោះបីលោកផុតរូបកាយប៉ុន្តែអាឈ្មោះលោកហ្នឹងនៅតែជាប់ក្នុងចិត្តគេចំណិចដូចអត់សកត់ចឹងប៉ិនចុះអាអ្នករស់ប៉ិនដូចងាប់ព្រះលោកថារស់មែនរស់ដូចអាត្មាចឹងដកដង្ហើមចេញចូលហូបបាយហូបទឹកងូតបាក់ងូតទឹកងូតអីស្លៀកពាក់ខោអាវអរិយាប័ត្រដើរឥន្ទ្រីនឹងប្រព្រឹត្តទៅធម្មតាតាមរយៈសោតទ្វាឃានទ្វាជីវហារៈសៈនឹងគឺប៉ះពាល់ត្រូវដឹងវិញ្ញាណនៅដឹងទាំងអស់នឹងនិយាយឲ្យងាយស្ដាប់នៅជីវិតដើរបានអង្គុយបានហូបបាននិយាយបានអីប៉ុណ្ណាអាដំណើរនៃរស់នឹងរស់អាម៉េចបានព្រះលោកថារស់ប៉ដូចងាប់ណាចង់និយាយថាវារស់ដែរប៉ុន្តែរស់តាកាយប៉ុន្តែគុណធម៌ស្លាប់បាត់ហើយមនុស្សហ្នឹងសតិស្លាប់បាត់អត់ដឹងម៉ែដឹងឪអត់តនេតនេធាក់ម្ដាយទម្លាក់ពីលើផ្ទះអញ្ចឹងទៅហ្នឹងហើយបោកចានបោកឆ្នាំងព្រលឹមឡើងអត់បើកភ្នែកឡើងប្រពន្ធកូនអត់តាន់បានទៅរៀនអត់តាន់បានស៊ីអីទេប្រពន្ធនេះអត់តាន់បានបាយមកមកវែចូលមាត់នេះលាបក្រែមឲ្យប្រពន្ធនឹងព្រឹកអញ្ចឹងហ្នឹងត្រូវដៃលាបដៃឲ្យទៅត្រូវជើងលាបជើងឲ្យទៅហ្នឹងហោអ្នកដតីនេះចំណែនប្រច័នឈ្នាននេះវាយដំតបធាក់កាប់ចាក់ជាប់គុកជាប់ខ្នោះជាប់ច្រវាក់អាហ្នឹងព្រះលោកថាមានជីវិតរស់នៅប៉ាន់ដូចងាប់ចុះមានន័យថាសតិហើយគុណធម៌វាស្លាប់ទៅហើយព្រោះសេចក្តីស្លាប់ញោមចំណាំព្រះលោកសំដែងថាស្លាប់មានស្លាប់កាយស្លាប់សតិណាស្លាប់វិញ្ញាណអាស្លាប់កាយនេះមានន័យថាកាយហ្នឹងដេកនៅលើគ្រែធ្វើអីអត់កើតទាំងអស់បសតិនៅវិញ្ញាណនៅនៅដឹងគេបញ្ចុកបាយនៅដឹងគេបញ្ចុកបាយគេនិយាយអីមកតិចនៅស្ដាប់ឮ។